តហើយក្រសួងវប្បធម៌អញ្ជើញតួសម្ដែងរឿងទុំទាវ2021ធ្វើឲ្យប៉ះពាល់ដល់តម្លៃព្រះពុទ្ធសាសនាចូលមកបំភ្លឺនៅថ្ងៃទី10ខែកុម្ភៈនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2021នេះបានចេញលិខិតកោះហៅក្រុមថតកាឡៃរឿងទុំទាវដែលធ្វើឲ្យមានផលប៉ះពាល់ដល់សាសនាវប្បធម៌ជាតិនិងប្រពៃណីជាតិទៅបំភ្លឺពីសកម្មភាពពួកគេនេះបើតាមលិខិតរបស់រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាប្រធានក្រុមប្រឹក្សាពីនៃនិងលើកសរសើរដែលបណ្ដាញព័ត៌មាន TNM ទទួលបានក្នុងលិខិតកោះហៅនេះបានបញ្ជាក់យ៉ាងដូចនេះថាសូមអញ្ជើញម្ចាស់ភេកឈ្មោះថាហូគីម៉ានិងអ្នកសម្ដែងរឿងទុំទាវក្នុងភេកហូគីម៉ាចូលមកកាន់ទីស្ដីការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបន្ទប់លេខាធិការដ្ឋានក្រុមប្រឹក្សាពីនៃនិងលើកសរសើរនៅថ្ងៃពុធទី10ខែកុម្ភៈឆ្នាំ2021វេលាម៉ោង 9:00 នាទីព្រឹកដើម្បីចូលមកបំភ្លឺករណីថតកាឡៃរឿងទុំទាវដែលធ្វើឲ្យមានផលប៉ះពាល់ដល់សាសនាវប្បធម៌ជាតិនិងប្រពៃណីជាតិបើយោងតាមក្រសួងវប្បធម៌បានឲ្យដឹងថាម្ចាស់ភេកឈ្មោះថាហូគីម៉ានិងអ្នកសម្ដែងរឿងទុំទាវក្នុងភេកហូគីម៉ាទាំងអស់ត្រូវចូលខ្លួនទៅបំភ្លឺឲ្យទាន់ពេលវេលាតាមការបរិឆេទខាងលើជាកំហិតបើពុំដូច្នោះទេក្រសួងនឹងបន្តនីតិវិធីចាត់វិធានការផ្លូវច្បាប់ដោយការចាំបាច់សូមជម្រាបថាការចេញលិខិតកោះហៅរបស់ក្រសួងវប្បធម៌បានធ្វើឡើងបន្ទាប់ពីមានវីដេអូមួយឈ្មោះថាទុំទាវ2021ដែលត្រូវបានគេដឹងថាមានការចូលរួមសម្ដែងដោយនារីលក់ផលិតផលតាមអនឡាញសិចសរខ្ចីអាជីនិងអូមីនិងក្រុមការងារនោះបានរងការរិះគន់យ៉ាងចាស់ដៃនិងកលទោសពីមហាជនទូទៅនិងអ្នកលេងបណ្ដាញសង្គមការកលទោសនោះដោយមានការលើកឡើងថាការសម្ដែងរបស់ពួកគេគឺបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់តម្លៃព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋប៉ះពាល់ដល់តម្លៃអក្សរសិល្ប៍ជាតិនិងប៉ះពាល់ដល់តម្លៃសិល្បៈវប្បធម៌ជាតិក្រុមអ្នកលេងបណ្ដាញសង្គម Facebookបានរិះគន់ថាសកម្មភាពនេះគឺជាគំរូអាក្រក់មួយដល់សាធារណជននិងក្មេងៗចំនួនក្រោយមហាជនដែលជាអ្នកលេងបណ្ដាញសង្គមពេលបានទស្សនាវីដេអូរឿងខ្លីនេះបានបញ្ចេញមតិបន្តបន្ទាប់សំណូមពរឲ្យស្ថាប័នដែលមានសមត្ថកិច្ចលើករឿងនេះចាត់វិធានការឲ្យបានម៉ឺងម៉ាត់ចំពោះតួអង្គនោះដែលមានចេតនាទុច្ចរិតជន់ឈ្លីតម្លៃសិល្បៈតម្លៃសាសនានិងតម្លៃអសរសិល្ប៍របស់ជាតិសាសខ្លួនឯងយោងតាមមាត្រា508នៃក្រមព្រហ្មទណ្ឌបានចែងពីបទស្លៀកដណ្ដប់បែបព្រះពុទ្ធសាសនាដោយគ្មានសិទ្ធិមាត្រានេះបានបញ្ញត្តិថាត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី6ថ្ងៃទៅ3ខែនិងពិន័យជាប្រាក់100,000រៀលទៅ500,000រៀលអំពើស្លៀកដណ្ដប់ជាសាធារណៈដោយគ្មានសិទ្ធិនិងស្លៀកដណ្ដប់នៅច្បងជេពរសម្រាប់អ្នកបួសក្នុងព្រះពុទ្ធសាសនាភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់